គាត់ថាខ្ញុំអួតថាខ្មែរអួតបើខ្ញុំសួរវិញអញប្រាប់អញមើលទីក្រុងញូវយ៉កហ្នឹងល្អអីប៉ារីសល្អអីសៀងហៃល្អអីតូក្យូល្អទីក្រុងល្អជាងគេបំផុតនៅភ្នំពេញអត់មានប្រទេសណាមួយមានទន្លេ4មុខចាក់ចំអញ្ចឹងទេណាអត់មានទេអតិទេប្រទានឲ្យជនជាតិខ្មែរនៅភាពអស្ចារ្យតែខ្មែរអត់ចេះស្រឡាញ់អត់ចេះថែរក្សាដូចបឹងទន្លេសាបអញ្ចឹងនៅលើពិភពលោកអត់មានពីររដូវវស្សាទឹកហូរចូលរដូវប្រាំងទឹកហូរចេញបើគ្មានបឹងទន្លេសាបទេណាដីនៅសណ្ដទំនាបកណ្ដាលទាំងអស់លិចទាំងអស់ព្រោះអ្នកដឹងថាទឹកទន្លេមេគង្គក្នុង1វិនាទីមានមានធាទឹកប្រមាណពាន់ម៉ែត្រគីបទេមិញហ្នឹងអានដឹងហើយថាខ្ញុំធ្លាប់ធ្វើការនៅគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនមែនធ្លាប់ធ្វើមុនគេបំផុតហើយស្រាវជាអំពីរបស់ទឹកស្រាវជាអំពីអីព្រោះទម្លាប់ខ្ញុំទៅធ្វើការណាស្រាវជាហ្នឹងទីនេះអញ្ចឹងយើងរកឃើញថាវាអស្ចារ្យគេទប់ស្កាត់ទៅដល់ឥឡូវវាសឹងគោករីងអស់ហើយអាហ្នឹងឯងដែលយើងគិតថាទៅចំនួនក្រោយប្រហែលចំនួនទៀតប្រជាជនខ្មែរនឹងធ្លាក់ទៅវេទនាសំបីតែគ្រាន់តែបន្លាអ៊ូយ៉ាស់មួយខ្ញុំសិក្សាម្ដងថ្ងៃហ្នឹង30ឆ្នាំពីដើមអត់ដែលមានឥឡូវមានពេញទាំងអស់បឹងទលេខ្មែរវាមកពីណាគេមានចេតនាអំផ្លាញយើងអីបន្លែអ៊ូយ៉ាស់ហ្នឹងធ្វើមានត្រីណាចូលបានទេហើយដុតកាន់តែខ្លាំងដុះកាន់តែលឿនជានេះអានឹងយើង